សួស្តីអ្នកនាងហើយស្វាគមន៍ស្វែងមើលកាន Channel Lotus នៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយខ្លះៗអំពីដំណើរផ្សងព្រេងខ្ញុំជាមួយនៅ YouTube ហើយក៏ដូចជាខ្ញុំតិចជាមួយនឹងបងប្អូនដែលគាត់កំពុងតែគិតជាមួយនឹង YouTube ដូចគ្នាកាលពីទៅ Channel ខ្ញុំចាប់ដើមនៅឆ្នាំ2011ហើយឈ្មោះដំបូងគេគឺឈ្មោះ Easy Tip មិនមែនឈ្មោះ Lotus ទេហើយកាលហ្នឹងគឺខ្ញុំបង្កើតឡើងក្នុងគោលបំណងបង្កើតជាវីដេអូហើយអ្វីដែលសំខាន់គឺខ្ញុំចង់ឃើញវីដេអូខ្ញុំនៅលើអ៊ីនធឺណិតបន្តមកទៀតដោយសារតែវីដេអូដែលខ្ញុំបង្កើតក្នុង ACG ហ្នឹងមិនតម្រូវមានអ្នកមើលទេកាលហ្នឹងខ្ញុំអត់ខ្វល់ថាមានអ្នកមើលប្រមាណទេខ្ញុំខ្វល់តែថាអូឥឡូវវីដេអូខ្ញុំមាននៅក្នុង YouTube ហើយខ្ញុំអាចរកវីដេអូខ្ញុំបានខ្ញុំអាចស្ដាប់សលេងរបស់ខ្ញុំបានខ្ញុំអាចមើលអ្វីខ្ញុំបានធ្វើបានថាហ្នឹងវាគឺជាប្រវត្តិចិត្តរបស់ខ្ញុំហើយខ្ញុំពេញចិត្តខ្លាំងមែនទែនហើយបន្តមកទៀតជាក្នុងឆ្នាំបន្តមកគឺខ្ញុំចាប់ផ្ដើមប្រែក្លាយ Channel ហ្នឹងទៅជា Channel បង្កើតវីដេអូសម្រាប់អ្នកដែលគាត់អត់ទាន់ចេះធ្វើហើយទូទៅគឺកាលហ្នឹងมันមានទិសដៅជាក់លាក់ទេគឺខ្ញុំធ្វើទៅពីទទួលនឹងការផុសរូបភាពការធ្វើអីទីទៅវីដេអូជាងឯងញ៉ៃញ៉ៃជាងឯងហើយក៏បន្តរហូតមកដល់ឥឡូវទើបមានប្រមាណខែចុងក្រោយនេះវីដេអូខ្ញុំបានទុះច្រើនវាមិនទុះខ្លាំងទេប៉ុន្តែវាច្រើនសម្រាប់ខ្ញុំគឺត្រឹមតែ 40k ហើយ 20k គឺគេទៅពី 20,000 អ្នកឬក៏ 40,000 អ្នកដែលហ្នឹងគឺវាជាដើមហេតុដែលនាំឲ្យខ្ញុំមាន subscriber ច្រើនមកដល់បច្ចុប្បន្នងាកមកដល់បងប្អូនទាំងអស់គ្នាដែលគាត់ចង់ចាប់ដើមជាមួយ YouTube ហើយខ្ញុំផ្ដល់នូវគំនិតខ្លះៗក្នុងការចាប់ដើមជាមួយ YouTube ហើយតើថាហេតុអីបានយើងគួរចាប់ដើមឬក៏ហេតុអីបានយើងមិនគួរចាប់ដើមជាមួយ YouTube YouTube នេះវាប្រៀបដូចជាយើងជាបុគ្គលិករបស់ YouTube អញ្ចឹងបើសិនជាយើងគំនិតថារលយជាមួយវាណាគឺបានថាយើងជាបុគ្គលិករបស់វាហើយបុគ្គលិកនេះគឺបុគ្គលិកសេរីគ្មានជញ្ជាំងទេចង់ធ្វើពីណាក៏បានចង់អត់ពីណាក៏បានបើធ្វើបានលុយបើអត់ក៏បានអត់បានលុយទៅប៉ុន្តែសារភាពថាវីដេអូក្នុង Channel Lotus មកត្រឹមថ្ងៃនេះគឺមិនទាន់រលុយបានទេខ្ញុំតាំងចិត្តនិយាយជាមួយអូនចំណាយខ្ញុំលោកថាគាត់ធ្វើដាក់ YouTube ទៅពេលចាស់ឡើងយើងគួយមើលពីអ្នកទៅថាពីក្មេងយើងស្អីខ្លះហើយមានអ្នកគេខ្លះដែលយើងស្គាល់ជាមួយគ្នាប៉ុណ្ណឹងឯងចំណុច3ដែលខ្ញុំនឹងលើកមកនិយាយថ្ងៃនេះគឺទី1តើតួនឹងការចាប់ដើម YouTube របស់អ្នកទាំងអស់គ្នាតើវាជាចំណុចចិត្តឬក៏អត់វាពិតជាសំខាន់មែនទែនទៅលើចំណុចចិត្តព្រោះថាបើយើងអត់មានចំណុចចិត្តទេគឺយើងធ្វើអត់ការទេ YouTube វាទាមទារការអត់ធ្មត់ច្រើនហើយការព្យាយាមច្រើនអ្វីសំខាន់គឺការបត់បែនទៅតាមវាថាតើយើងចូលចិត្ត YouTube ឬក៏អត់តើយើងចូលចិត្តការបង្កើតវីដេអូឬក៏អត់ហើយតើយើងបង្កើតវីដេអូនឹងដើម្បីលុយឬក៏ដើម្បីអ្វីម្យ៉ាងផ្សេងទៀតក្រៅពីលុយអញ្ចឹងបើសិនជាយើងបង្កើតវីដេអូដើម្បីលុយខ្ញុំគិតថាវាល្អប៉ុន្តែវាអាចនឹងធ្វើយើងលះបាក់ទឹកចិត្តបន្តិចបើយើងនិយាយជាមួយលុយប៉ុន្តែសម្រាប់ខ្ញុំអត់សូវបាក់ទឹកចិត្តទេព្រោះ Channel ខ្ញុំវីដេអូខ្លះក៏វាឡើងខ្ពស់ទៅវីដេអូខ្លះក៏វាមិនឡើងអាហ្នឹងមិនដឹងថាវាយ៉ាងម៉េចមកពីខ្ញុំដាក់ keyword ឬក៏ take ខុសឲ្យច្បាស់ប៉ុន្តែអ្វីខ្ញុំរំពឹងហ្នឹងគឺខ្ញុំមិនរំពឹងខ្លាំងទៅលើលុយទេអញ្ចឹងអ្នកទាំងអស់គ្នាដែលគាត់កំពុងតែរំពឹងពីលើលុយពីលើ YouTube គឺឃើញជួបច្រើនហើយធ្វើបានតែ1ខែឬក៏2ខែ Channel គាត់ឡើងខ្លាំងដែរប៉ុន្តែលុយរត់សូវបានគាត់បាក់ទឹកចិត្តមែនទេគាត់ថាឈប់ធ្វើហើយឈប់ធ្វើហើយអត់លុយទេហើយរត់បានអាហ្នឹងដោយសារតែគោលដៅគាត់គឺដាក់ទៅរលុយប៉ុន្តែបើយើងដាក់ទៅលើការស្គាល់គ្នាជាមួយមិត្តភ័ក្តិដែលនៅក្នុង YouTube ការបំពេញអ្វីដែលអ្នកមើលគាត់ត្រូវការអាហ្នឹងវាសប្បាយចិត្តចំពោះយើងយើងអត់ខ្វល់ថាលុយបានប៉ុណ្ណាទេយើងខ្វល់ថាគេមើលបានប៉ុណ្ណាហើយយើងជួយគេបានប៉ុណ្ណាប៉ុណ្ណឹងឯងសិក្សាពីខ្លួនឯងថាតើយើងជួយចិត្តវីដេអូឬក៏អត់ហើយទី2គឺចូលដល់ពេលវេលា
បើតាមគិតទៅវីដេអូមួយមួយខ្ញុំចំណាយពេលកាត់សាមញ្ញសាមញ្ញទេព្រោះខ្ញុំចូលចិត្តធ្វើវីដេអូរបៀបបង្ហាញហើយអត់មានថតជាមុខមិនចេះទេបើសិនជាវីដេអូថតជាមុខចេះខ្ញុំគិតថាស្រួលកាត់ជាងតែវីដេអូខ្ញុំគឺវីដេអូបង្ហាញខ្ញុំថត screenshot នៅលើកុំព្យូទ័រឬក៏ទូរស័ព្ទហើយខ្ញុំបញ្ចូលសលេងពីលើខ្ញុំកាត់ចម្រៀងរំលេចចេញជាមួយវីដេអូមួយគឺប្រើពេលអាចដល់2ឬក៏3ម៉ោងនោះហើយយើងត្រូវការចំណេះដឹងតិចដែរខាងហ្នឹងព្រោះបើយើងអត់ចេះកាត់សំឡេងទេយើងអត់ដឹងកម្មវិធីកាត់ទេក៏វាយូរដែរអញ្ចឹងណាអញ្ចឹងចូលដល់ពេលវេលានេះគឺអ្នកទាំងអស់គ្នាត្រូវសួរខ្លួនឯងថាតើយើងមានពេលប្រហែលជាមួយ YouTube ហ្នឹងហើយបើយើងគិតថាចង់រលួយជាមួយវាហ្នឹងតើយើងយកពេលពីយើងពីការងារបន្តខ្លួនប្រហែលជាមួយវាឬក៏យើងគិតថាយើងអត់មានការងារពីក្រៅយើងចង់បដោតទៅជាមួយ YouTube បណ្ដោយអាហ្នឹងក៏អូខេដែរខ្ញុំគិតថា YouTube បើចង់រលួយគឺគួរតែរលួយ full time ល្អជាងព្រោះ part time វាបានលុយមិនទៀងទាត់ហើយយើងអត់មានពេលជាមួយវាគឺវាពិបាកក្នុងការរីចម្រើនវាចុះដល់ចុងក្រោយគឺភាពច្នៃប្រឌិតអញ្ចឹងភាពច្នៃប្រឌិតហ្នឹងគឺខ្ញុំបដោតទៅលើភាពច្នៃប្រឌិតក្នុងការកាត់តវីដេអូគឺខ្ញុំមិនលើកទឹកចិត្តឲ្យគ្នាយើងមើលតាមតារាមអ្នកណាហើយធ្វើតាមគាត់ទេយើងគួរតែមាន style ផ្ទាល់ខ្លួនតែខ្ញុំធ្លាប់ប្រាប់គ្នាយើងតគ្នាថាអ្នកឯងគាត់សួរខ្ញុំថាបងសូមឲ្យកាត់វីដេអូឲ្យដូចប្រូគីអេតឲ្យដូចបងរ៉ាវិនឲ្យដូចហេងយសាលឲ្យជាដើមតែប៉ិតវីដេអូពួកគាត់គាត់ប្រើកម្មវិធីខ្ពស់ខ្ពស់ឬក៏កម្មវិធីណាដែលខ្ញុំអត់ទាន់ចេះទេដូចជាសូនីវីហ្គា Adobe Premiere ឲ្យជាដើមប៉ុន្តែបើខ្ញុំអត់ខ្ញុំធ្វើខ្ញុំអាចធ្វើបានដូចគ្នាប៉ុន្តែខ្ញុំមិនធ្វើដោយសារតែវីដេអូហ្នឹងខ្ញុំមិនចង់ឲ្យអ្នកទាំងអស់គ្នាមាន style ដូចគាត់ទេខ្ញុំចង់មាន style ផ្ទាល់ខ្លួនសម្រាប់ពួកយើងម្នាក់ៗហើយយើងអាចទំព័រខ្លួនឯងបានលើ YouTube ដោយមិនគិតថាយើងជារបស់អ្នកណាទេអញ្ចឹងអាភាពច្នៃប្រឌិតហ្នឹងគឺវាកើតចេញពីការមើលឃើញរបស់យើងវាកើតចេញពីការស្ដាប់ជ្រាវពីការសង្កេតហើយនិងពីការយល់ដឹងអាហ្នឹងបើភាពច្នៃប្រឌិតយើងនិយាយទៅវាមិនអាចរៀនចេះទេវាគឺជាធាតុមួយដែលនៅក្នុងខ្លួនយើងតែម្ដងតែសម្រាប់ខ្ញុំយល់ណាអញ្ចឹងអ្នកទាំងអស់គ្នាអាចយកទៅពិចារណាបានទីមួយគឺថាតើយើងចូលចិត្តវីដេអូឬក៏អត់បើយើងមិនចូលចិត្តវីដេអូទេយើងធ្វើ YouTube មិនកើតទេហើយយើងស្វែងយល់វាបានច្រើនអំពីការដាក់ tag ការដាក់ description ហើយការដាក់ចំណងជើងឯជាដើម thumbnail ឲ្យស្អាតរៀបចំ channel ឲ្យស្អាតដាក់ logo ឲ្យស្អាតហ្នឹងវាគឺជាអ្វីដែលយើងត្រូវតែដឹងហើយត្រូវមានភាពច្នៃប្រឌិតណាវាមានក្នុងខ្លួនយើងមិនអាចទិញពីអ្នកផ្សេងបានទេរៀនពីអ្នកផ្សេងក៏មិនចង់កើតដែរអាហ្នឹងវាបើអ្នកផ្សេងបើយើងមើលទៅដូចជាលួចគេបាត់ហើយមិនមែនច្នៃប្រឌិតរបស់យើងទេណាអញ្ចឹងអស់ហើយនេះគឺជាអ្វីដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាគិតហើយបើគិតទៅ YouTube มันមានអីខាតចំពោះយើងគេយើងធ្វើវាទៅដាក់វាចូលក្នុងវីដេអូទៅឲ្យ YouTube ទៅហើយអ្វីសំខាន់គឺយើងអាចរំលឹកអនុស្សាវរីយ៍របស់យើងបានយើងធ្វើវាឡើងអញ្ចឹងហើយដល់ពេលយើងចាស់ទៅយើងអាចមើលវីដេអូនឹងឡើងវិញយើងនឹងឃើញអំពីអ្វីយើងបានធ្វើពីក្មេងហើយកូនយើងក៏អាចបានឃើញអ្នកណាក៏ដោយក៏អាចបានឃើញយើងថាយើងជាបុគ្គលអ្នកដែលមានក្នុង YouTube ខ្លួនឯងអានេះវាសប្បាយចិត្តរបស់ខ្ញុំសប្បាយចិត្តត្រង់ឡើយនឹងហើយខ្ញុំចង់ឃើញមែនទែនខ្ញុំសង្ឃឹមថាចាស់ឡើងគឺអង្គុយមើលវីដេអូខ្ញុំហើយអង្គុយញឹមអង្គុយសើចទៅពីអ្នកប្រពន្ធខ្ញុំអញ្ចឹងអស់ហើយនេះគឺជាអ្វីដែលខ្ញុំមាននៅក្នុងវីដេអូនេះហើយបើសិនជាមានបញ្ហាឬក៏មានកញ្ញាដូចឆ្ងល់បន្តទៀតខ្ញុំនឹងកែប្រែហើយខ្ញុំនឹងបន្ថែមពីលើអរគុណច្រើនយើងជួបគ្នានៅវីដេអូ